ប <mile> ាទច نگ ដៀបសួរជួបជាមួយជាមួយសិស្សចៃពីលោកថតចឹងយើងបានលោកដែលបានសន្យាដោយខ្ញុំមានពេលវេលាតិចតួចមុនផុតសម្រាប់មកធ្វើការ Live បន្តបន្តនៅក្នុង Facebook Page របស់ខ្ញុំដែលមានឈ្មោះថា Talk and Tell នៅថ្ងៃនេះ អឺជានមងខ្ញុំសូមអរគុណច្រើនចំពោះម្ចាស់ឧបត្ថម្ភកម្មវិធីរបស់ខ្ញុំទី1គឺ product online ដែលបានជួយឧបត្ថម្ភក្នុងការផ្សាយបន្តបតល់ទី2គឺ SMS product online ដែលខ្ញុំបានដាក់ទៅលើ caption នៅលើការផ្សាយបន្តបតល់របស់ខ្ញុំនេះអញ្ចឹងអឺ ដោយដាស់ខ្ញុំបានសន្យាជាមួយបងប្អូនថាខ្ញុំនឹងមានការលៃបកស្រាយទៅលើ ප්‍රති នម្មត clay មួយដែលខ្ញុំនឹងជែករំលែកពីប័ទ្ភិសោតនៃការថតរូបរបស់ខ្ញុំបាទអឺកន្លងថ្មីៗនេះខ្ញុំបានโพสต์ទៅលើ Facebook ពពាន់ទៅនឹងការថតរូបអឺ Moria ថ្មីនេះដូចជាម្សិលមិញអឺខ្ញុំមានការទទួលនៅ comment មួយចំនួនប្រហែលជា58 comment ហើយនឹងការ ሼ រប្រហែលជា200 ሼ រទៅលើ Facebook របស់ខ្ញុំអញ្ចឹងខ្ញុំគិតថាប្រធានបទឬក៏ status ដែលបានខ្ញុំផុសទៅលើ Facebook អឺបានចេះរំលែកនៅបတ်ផ្សោតទៅលើដំណើរកំសាន្តរបស់ខ្ញុំនៅទឹកដីខេតស៊ីមរៀបរបស់យើងអញ្ចឹងកុំឲ្យខាត់ពេលខ្ញុំចូលទៅប្រធានបទតែម្ដងដោយខ្ញុំមានរយៈពេលឆ្ងាយអញ្ចឹងបងប្អូនសូមជួយ like ជួយ comment ជួយ share ទៅលើ Facebook page របស់ខ្ញុំផងដែលមានឈ្មោះថា Talk and Tell បាទដើម្បីចែករំលែកទៅលើបទពិសោធន៍របស់ខ្ញុំអឺអ வை ដកខ្ញុំ man ផុសទៅលើ Facebook អឺការពីខ្ញុំទៅទឹកដីខេត្តស িম រាបខ្ញុំមានរយៈពេលខ្លីមែនតែនដោយពុំមានពេលគ្រប់គ្រាន់ដើម្បីថតរូបឲ្យបានច្បាស់ជឿននិងបផលិតវីដេអូឲ្យបានច្បាស់ អញ uh, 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 uh ្ចឹងគោលបំណងរបស់ខ្ញុំទៅស িম រៀបគឺទី1គឺទៅសុខសុខទុក្ខមិត្តភ័ក្តិទី2មានការងារមួយចំនួនទូចទី3គឺផ្សព្វផ្សាយវលីឃ្លីដើម្បីទៅទេសនាអង្គជាមួយនឹងកាមេរ៉ារបស់ខ្ញុំអញ្ចឹងអរអ្វីដល់ខ្ញុំអឺបាទសូមខ្ញុំសូមអរសារខ្ញុំសូមខ្ញុំជួយដល់ខ្ញុំបាន so say the caption នៅរបស់ខ្ញុំអញ្ចឹងខ្ញុំជាអ្នកថតរូបម្នាក់ហើយក៏ជាអ្នកទេសចរក្នុងស្រុកម្នាក់ដើម្បីទៅជួយរួមការងារមួយចំនួនជាមួយនឹងផលិតភាពរបស់ខ្ញុំអញ្ចឹងសំទោសដោយដោយការនិយាយរបស់ខ្ញុំមិនសូវជាពូកែនិយាយទេខ្ញុំរៀននិយាយបាទអាថ្មីថ្មីនេះខ្ញុំ ទៅប្រាសាទអង្គរវត្តដើម្បីទៅថតរូបឬក៏ថតវីដេអូដើម្បី capture ដើម្បីប៉ះយករូបភាពខ្លះខ្លះជារូបភាពសញ្ញាជារូបភាពជាវីដេអូអញ្ចឹងខ្ញុំបានទទួលការហាមខុតពីបងបងដែលជាអញ្ញាធិដែលជាអ្នកចាំនៅប្រាសាទអង្គរវត្តគាត់បានហាមខុត ខ្ញុំមិនអោយថតជីវីដេអូជាមួយនឹងកាមេរ៉ារបស់ខ្ញុំទេហើយការថតរូបនេះអឺជីវីដេអូនេះហើយក៏សួរក៏សួរខ្ញុំថាអឺក៏សួរខ្ញុំមិនអោយអឺថតជីវីដេអូទេដោយសារខ្ញុំមានអឺឧបករណ៍សរុបសម្លេងបែបនេះបាទអញ្ចឹងខ្ញុំសូមបញ្យលបន្តិចបាទការថតរូបអានេះគេហៅថាកាមេរ៉ាប្រភេទ DSLR រួមនឹងមៃក្រូហ្វូនរបស់ Road ដើម្បីទទួលបាននៅរូបភាពច្បាស់ល្អសម្លេងល្អយើង thought ជាលក្ខណៈកាមេរ៉ាប្រភេទនេះតាំងក៏ពិត thought ជាជា smartphone ក៏បានដែរប៉ុន្តែដើម្បីយករូបភាពឲ្យល្អយើងត្រូវប្រើកាមេរ៉ាប្រភេទ DSLR នេះណាបាទអញ្ចឹងខ្ញុំ ការពន្យល់របស់ខ្ញុំມັນសើចជាក្បោះក្បាយប៉ុណ្ណឹងទេអញ្ចឹងបើបងប្អូនមានខមមិនសូមអមសុំខមមិនទៅលើការឡាយរបស់ខ្ញុំនេះណាអញ្ចឹងខ្ញុំមានពេលខ្ញុំនឹងបកស្រាយឆ្លើយឆ្លើយតបចំពោះបងប្អូនវិញអញ្ចឹងខ្ញុំមានពេលខ្លីខ្ញុំបកស្រាយថាមូលហេតុអីបានជាខាងខាងបងអាយាធរនៅនៅតំបន់អង្គរហាមខាត់មនអយថត អឺខ្ញុំបានព្យាយាមបញ្យល់ទៅនឹងកន្លែងថាខ្ញុំជាអ្នកទេសចរម្នាក់ឃើញខ្ញុំជាអ្នកថតរូបម្នាក់ខ្ញុំចង់មកថតរូបជាថតជាវីដេអូអឺដើម្បីនិយាយអំពីបទពិសោធន៍នៃការថតរូបរបស់ខ្ញុំទេហើយខ្ញុំពុំមានបំណងណាមួយដើម្បីថតធ្វើជាកម្មិតធ្វើជាអាជីវកម្មឬក៏គាត់សុខថាបើសិនជាបងថតបងស្រីតែទៅសុំច្បាប់នៅអាជ្ញាធរសិន ចឹងខ្ញុំពំមានការបដិស័យឬក៏ប្រឆាំងទៅលើបំរាមនេះទេខ្ញុំក៏ជប់ថតហ្នឹងហើយហើយខ្ញុំក៏បានចាប់ដារមកយក smartphone របស់ខ្ញុំថតអញ្ចឹងរូបភាពនិងសម្លេងរបស់ខ្ញុំដែលថតនោះគឺពំមានលទ្ធផលល្អនេះទេបាទអញ្ចឹងមូលហេតុដែលខ្ញុំថតរូបនេះថតជា video នេះទី1អឺ ខ្ញុំចង់ឲ្យមានសម្លេងល្អជាមួយនឹងរូបភាពល្អនៅមកប្រាសាទអង្គរវត្តក្នុងគោលបំណងល្អដើម្បីចែករំលែកនៅបទពិសោធន៍នៃការថតរូបនិងផ្សព្វផ្សាយនៅអឺរូបភាពនឹងការងាររបស់ខ្ញុំផ្ទាល់តាមរយៈ Facebook Page ឬក uh, ៏ YouTube អញ្ចឹងអឺខ្ញុំជាជាងបញ្យល់ទៅដល់បងអញ្ញាធថាឲ្យខ្ញុំខ្ញុំថតបានទេ បើសិនខ្ញុំមានពេលវេលាខ្លីខ្ញុំពុំមានពេលគ្រប់គ្រាន់ដើម្បីទៅសុំច្បាប់ដើម្បីមានសិទ្ធិក្នុងការថតវីដេអូខ្លីនេះប្រហែលតកពិតខ្លីមែនតើអញ្ចឹងគាត់ថាអត់បានទេបងអធិស្ស្រ័យខ្ញុំគាត់ថាខ្ញុំធ្វើការតាមទូននីតិអញ្ចឹងបងបងចង់ថតបងសូមទៅសាក់សួរឬក៏សុំច្បាប់ពីអញ្ញាតទៅសិនអញ្ចឹងខ្ញុំអត់មានចំតោះទេអញ្ចឹងខ្ញុំក៏ចាប់ដើម ចង់យកបាត់អារម្មណ៍បាទបាត់អារម្មណ៍នៃការធ្វើអ្វីដែលចង់ធ្វើណាធម្មតាបងប្អូនជាអ្នកថតរូបថតរូបស្អាតគឺយើងប្រើអារម្មណ៍ប្រើអារម្មណ៍ដើម្បីទទួលរូបភាពល្អហើយដើម្បីនិយាយទៅឲ្យមានអារម្មណ៍ freedom ណាឲ្យក្រីចផ្លូវចិត្តបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដល់បងប្អូនដែលជាអ្នកថតរូបជាអ្នកថតវីដេអូ ដែលចង់ទៅទស្សនាអង្គរជាមួយនឹងកាមេរ៉ាប្រភេទនេះអឺខ្ញុំមិនដឹងថាតើមានការហាមខុតយ៉ាងណានោះទេអញ្ចឹងជាបទប្រសាទរបស់ខ្ញុំផ្ទាល់គឺខ្ញុំកាន់កាមេរ៉ាប្រភេទនេះគឺខាងអញ្ញាធរគឺมันអនុញ្ញាតឲ្យយើងថតទេអញ្ចឹងជម្រាបបងប្អូនឲ្យបានដឹងហើយដើម្បីឲ្យបងប្អូនយល់ឲ្យកាន់តែច្បាស់ដឹងព័ត៌មាននៃការនេះច្បាស់សូមបងប្អូនទៅទំនាក់ទំនងផ្ទាល់ជាមួយនឹងអញ្ញាធរអប្សរាណា បាទហើយបងប្អូនមានពេលបងប្អូនអាចចូលទៅក្នុង website ឬក៏ Facebook page របស់អាញាធរជាតិអប្សរាដើម្បីទទួលបានពរិមាននេះបាទអញ្ចឹងពរិមានពេលគ្រប់គ្រាន់ទេអញ្ចឹងខ្ញុំសូមអរគុណច្រើនហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតថាគោលបំណងនៃការថតរូបឬក៏វីដេអូរបស់ខ្ញុំនេះគឺចង់បញ្ជាក់ថា ខ <shunterly> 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 <shunterly Ay glorious> <shunterly> ្ញុំជាអ្នកថតរូបអញ្ចឹងខ្ញុំសូមបងប្អូនទាំងគ្នាជួយគមត្រូលនិងឲ្យដំឡៃទៅលើអ្នកថតរូបកុំគិតថាអ្នកថតរូបចែករំលែករូបភាពទៅដែលមានផលប៉ះពាល់ទៅលើសង្គមផលប៉ះពាល់ទៅលើកម្មសិទ្ធិបញ្ញាឬក៏បុគ្គលភាពឬក៏ឯកជនណាមួយអញ្ចឹង សម្រាប់ខ្ញុំជាអ្នកថតរូបអ្វីដែលខ្ញុំចង់ធ្វើគឺចូលរួមជាមួយនឹងបងប្អូនទាំងអស់គ្នាក្នុងការចែករំលែករូបភាពវិជ្ជាមានបច្ចុប្បន្នគឺរូបភាពវិជ្ជាមានទៅដល់បងប្អូនទាំងអស់គ្នាទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកចឹងឲ្យថ្មីថ្មីនេះខ្ញុំបានបង្កើតជា YouTube Channel ហើយជា Facebook Page ដែលមានឈ្មោះថា Talk and Tell ក្នុងគោលបំណងចែករំលែកនៅអ្វីដែលខ្ញុំមានអ្វីដែលខ្ញុំចេះទៅដល់បងប្អូនទាំងអស់គ្នា ហើយដោយមាន comment ឬក៏ដោយមានសំណុំពរ២មិត្តភ័ក្ដិរបស់ខ្ញុំក៏ជិះភញឬក៏ក៏ជិះមិត្តភ័ក្ដិចិត្តស្និតដែរជិះអ្នកថតរូបនៅក្នុងស្រុកនៅក្នុងក្រៅស្រុកក៏ឲ្យជាគំនិតថាបង្កើត YouTube ឬក៏បង្កើត Facebook ទៅដើម្បីចាចែករំលែកក្នុងភាពវិជ្ជមានដើម្បីជួមរួមក្នុងការអភិវឌ្ឍក្នុងវិស័យទេសចរហើយ វីដេអូក្រោយក្រោយនេះខ្ញុំនឹងនិយាយអំពីលំអិតទៅលើកូនម្បងបិទប្រកាសច្បាស់លាស់របស់ខ្ញុំនៅក្នុង Talk and Tell បាទអឺ m អញ្ចឹងជម្រាបម្ដងទៀតបងប្អូនដែលជាអ្នកថតរូបថតវីដេអូតែចង់ថតនៅតំបន់អង្គរដោយពុំមានការហាមខុតហើយបងប្អូនអឺសូមតាក់ទងទៅលើអាញាធអប្សរាមុននឹងទៅថត ចឹងប្រាប់ពីគោបំងប្រាប់អំពីភាពចាក់ស្ដែងដល់បងប្អូនដែរចង់ធ្វើការងារទៅលើធររូបហ្នឹងណាអញ្ចឹងបងប្អូនមានពេលវេលាសូមតាក់ទងផ្ដាល់ទៅផេក Facebook page ឬក៏ website របស់អញ្ញាធិអប្សរាជាតិបាទអញ្ចឹងអ្វីដែលខ្ញុំចែករំលែកគឺអ្វីដែលខ្ញុំចង់និយាយគឺមានពេលខ្លីមែនទេរយៈពេលប្រហែលជា15នាទីនេះបាទអញ្ចឹង បងប្អូនមាន comment សូមជួយសេខមមិនដល់ខ្ញុំពុំមានពេលគ្រប់គ្រាន់ដើម្បីធ្វើការឆ្លើយតបក្នុងការ লাই វនេះទេហើយអរគុណច្រើនសម្រាប់បងប្អូនយើងដែលបានជួយគមទ ્રોલ ក្នុងការងារជាអ្នកថតរូបការងារថតហ្វូតូក្រាហ្វីវីដេអូក្រាហ្វីរបស់ខ្ញុំហើយសូមជួយ like និងជួយ comment ចែករំលែកនៅការងាររបស់ខ្ញុំផងហើយលើកក្រោយខ្ញុំនឹងទៅ ថតម្ដងទៀតនៅប្រាសាទអង្គវត្តហើយប៉តិជួគរូបភាពល្អៗអឺដើម្បីចែករំលែកនៅបងប្អូនយើងដោយបច្ចុប្បន្នយើងយល់ហើយថា COVID គឺពំបានផ្ដាល់អឺភាពវិជាមដល់ខ្ញុំជាអ្នកថតក្នុងហ្វេសប៊ុកទេហើយគិតណ៎ពេលនេះគឺបងប្អូនដែលជាទេសចរជាតិអន្តរជាតិ ក៏ចង់ឃើញនៅទស្សនទានប្រាសាទអង្គវត្តដែរมันមិនមែនប្រាសាទអង្គវត្តទេគឺប្រាសាទនេននីារូបភាពលល្អៗជាច្រើនទៀតហើយក៏ក៏ចំណុំពោឲ្យខ្ញុំមានពេលគូធ្វើ YouTube ឬក៏ Facebook បែបប៉ុណ្្នឹងទេសចរដើម្បីឲ្យអ្នកដែលបានមិនបានមកមើលក្នុងផ្ទាល់បានទេសនាក្នុង YouTube ឬក៏ Facebook ខ្ញុំសូមបញ្ជាក់ម្ដងទៀតថាចេះ មានបងប្អូនខ្លះយល់ច្រឡំថាការធ្វើ YouTube ឬកាធ្វើ Facebook ការផលិតវីដេអូនេះគឺទទួលបាននៅចំណាក់ចំណូលឬក៏លុយច្រើនណាខ្ញុំសូមបញ្ជាក់ថាអញ្ចេះការពិតទៅការរកលុយនៅក្នុង YouTube ឬក៏ Facebook มันមិនងាយស្រួលដូចបងប្អូនគិតទេ ដើម្បីទទួលបាននៅវីដេអូឬក៏ហ្វូតូរូបភាពល្អល្អយើងគួរចំណាយលុយទៅលើរឿងរាវច្រើនណាស់ទីមួយគឺចំណាយលុយទៅលើទិញកាមេរ៉ាល្អឧបករណ៍ដែលថតទៅមានរូបភាពស្អាតយើងត្រូវមានកុំព្យូទ័រដើម្បីអេឌីតយើងត្រូវមានពេលវេលាចំណាយលុយទៅលើការធ្វើការដំណើរការគំសាននេះឲ្យនឹងមានរឿងរាវច្រើនទៀតដើម្បីផលិតជា YouTube មួយហើយ ពមៀនបងប្អូនណាខ្ញុំមិនមិនគិតថាដើម្បីមានបានទៅលើ YouTube នេះទេគឺខ្ញុំចង់ចែករំលែកអ្វីខ្លួនម្ដងធំគឺការចែករំលែកនៅរូបភាពដែលចេញពីទឹកដៃនៃការថតរូបរបស់ខ្ញុំចែកដល់បងប្អូនយើងទាំងអស់គ្នាឲ្យបានទស្សនានៅក្នុងបណ្ដាញអ៊ីនធឺណិតនេះអញ្ចឹងសូមបងប្អូនកុំយល់ច្រឡំថាការធ្វើ YouTube និង Facebook គឺបានលុយខ្ល้ายជាអ្នកមាននោះទេ ការធ្វើ YouTube ឲ uh, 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 ្យ uh, ល្ប uh, ីគឺម uh, ានរយៈពេល YouTube បាទអញ្ចឹងនេះគឺជាការចាប់ដានរបស់ខ្ញុំទេហើយខ្ញុំសង្ឃឹមថាបងប្អូនជួយគមត្រូលទៅលើកម្មងាររបស់ខ្ញុំនេះបាទអញ្ចឹងដោយសារពុំមានពេលគ្រប់គ្រាន់ឥឡូវមានរយៈពេល15នាទីហើយខ្ញុំសូមអរគុណច្រើនបងប្អូនដែលបានជួយរួមទស្សនានៃការ Live បន្តផ្ទាល់របស់ខ្ញុំនៅក្នុង Facebook Page Talk and Tell ថ្ងៃនេះអញ្ចឹងបើបងប្អូនមាន Comment ឬក៏ ជាបលកំណត់ឲ្យផ្សេងផ្សេងអំពីមូលហេតុអ្វីដែលចង់ដឹកបន្តតាមតៅដើម្បីថតរូបបាននៅក្នុងតំបន់អង្គរតើបងប្អូនត្រូវធ្វើយ៉ាងដូចមួយនេះនោះទីមួយជាបទផ្សោតរបស់ខ្ញុំបើមិនជាបងប្អូនមានឧបករណ៍បែបនេះចូលទៅក្នុងតំបន់អង្គរបងប្អូនមិនត្រូវបានអនុញ្ញាតឲ្យថតជាវីដេអូទេឲ្យតែខ្ញុំទៅចូលបានគឺថតជា photo bản បន្តែមិនមានឧបករណ៍សរុបសម្លេងដោយខ្ញុំនេះគឺបងប្អូនមិនបានត្រូវអនុញ្ញាតទេចឹងដើម្បីទទួលបានព័ត៌មានបន្ថែមលម្អិតបងប្អូនសូមអាកត់ទង់ផ្ដល់ទៅលើ Facebook Page របស់អញ្ញាធោអាប់ចារជាតិបាទអរគុណច្រើនជម្រាបលាបាយបាយ